តស្និគជនចិត្តិមេត្រីលោកស្រីយុសម្បត្តិរលិកាធិការក្រសួងសុខាភិបាលបានបច្ច័យប្របដ代ព័ត៌មាន Fresh <truh> News ឲ្យដឹងថាសមដែដីចៅហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចផ្តល់ចំណួយសម្ភារៈនិងស្បៀងបន្ទ ائم ដល់ខេត្តចំនួន3ដែលនៅជាប់ព្រំដែនដើម្បីបន្តរៀបចំធ្វើចត្តាឡេស័កដល់ពលករ សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2021បានសម្រេចផ្ដល់ចំណុយសំភារៈនិងស្បៀងបន្តតាមខេត្តចំនួន3ដែលចប់ព្រំដែនដើម្បីបន្តរៀបចំធ្វើចតារិកាដបលកោចាប់ពីថ្ងៃទី27ដល់ថ្ងៃទី5ខែមីនាឆ្នាំ2021នេះបើតាមលោកស្រីយុសម្បត្តិរដ្ឋលេខាធិការกระทรวงសុខាភិបាលបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Freshnews ខេត្តចំនួន3នោះរួមមានខេត្តបៃលិនទទួលបានគិតចំនួន2000ទឹកសតចំនួន2500កេសនិង កញ្ចប់100កេសខេត្តបន្ទាយមានជ័យទទួលបានឃីតចំនួន2000ដឹកសុត3000កេសនិងមានកញ្ចប់1000កេសខេត្តឧដុង្គមានជ័យទទួលបានឃីតចំនួន2000ដឹកសុត3000កេសនិងមានកញ្ចប់1000កេសបើតាមលោកស្រីយុសម្បត្តិសំភិរៈនិងស្បៀងទាំងនេះត្រូវបានกระทรวงសុខាភិបាលបាននឹងកំពុងរៀបចំដឹកទៅកាន់ខេត្តទាំងបីនេះជាបន្តបន្តផងដែររហូតមកទល់ពេលនេះមានពលករខ្មែរមិនទីង3.5ម៉ឺននាក់នោះឡើយបានត្រឡប់មកប្រទេសកម្ពុជាវិញ